ពាក់ស្អាតសិនតែតាមមកឲ្យតកអីយើងចោលមើលចុះ ថ្ងៃហ្នឹងយើងចូលរៀនថ្មីអឺអាចុះសិនយីដាមកលៀបខែមករៀនចង់ មាត់ខ្ញុំតាមាត់អ្នកគ្រូឯងណាមានអីមានពាក់សិក្សា តែខុសច្បាប់ដល់ចេះស្ដាប់គ្នាទៅទៅឈរក្រៅហ៎ ណាគេឲ្យឯងមកឈរសើចយើង ថ្ងៃក្រោយឲ្យរៀង ថ្ងៃក្រោយឲ្យរៀង អត់អីទេចាប់ចូលរៀនចាំគ្រូជពេះជំរាបមួយគ្នា មានរឿងអីអ្នកគ្រូ មិនមកខ្លួនឯងទៅទៀតឃ្លានគេចាំ ចុះបើវាសើចឌឺខ្ញុំខ្ញុំមិនទេ អ្នកគ្រូអត់ខ្វល់អីច្រើនសំខាន់សុំទោសគេ ខ្ញុំអត់សុំទោសព្រោះខ្ញុំមិនអ្នកខុស បើខ្លួនឯងអត់សុំទោសអ្នកគ្រូនឹងទេហៅប៉ាម៉ាក់គេមក ហៅមកហៅមកខ្ញុំខ្លាច អញឆាប់ទៅមើលទៅទីទៀតដឹងខ្លួនហើយ ដឹងខ្លួនអីដឹងតែខ្ញុំខ្វល់មែនមាននឹងសុំតម៉ាក់អើអញចេះមែនតា អ្នកគ្រូមានរឿងអីបានទេហាខ្ញុំ អូគឺយីដាគឺយីដានេះអ្នកផ្ទះឃ្លានកូនឯង ពិសេសណាខ្លាំងក្នុងម៉េះឯងក៏តែกับភ្លៀងកូនយើងមកតំណឹងម៉េះ ខ្ញុំហ្នឹងឯង អូនឹងសិស្សឯងហ្នឹងមែនមកជួបមុខយើងឲ្យភ្លៀង នេះក៏អីនិយាយតាមគ្នាសំពុកសំនីកូនអញសោតដូចខ្ញុំមុនតើខ្ញុំទៅកាភ្លៀងមុនវាត្រូវហើយ ឯងគិតថាប៉ានេះត្រូវមែនសុំទោសវាអត់ត្រូវទេបើគេសើឌឺមិនតែប្រាប់គ្រូទៅចាំបាត់អីមកតែយើងកូនមានទៅអី ខ្ញុំខ្ជិលប្រាប់គ្រូខ្ញុំចង់វាយក្មេងមកចោ នាងឯងនេះពិតជាអត់មានអាគេព្រៀមប្រដៅសោះទុកឲ្យយើងប្រដៅនាងឯងម្ដង អូអ្នកមីងកុំប្រើធေါ်ក្តៅអី អត់អីអ្នកគ្រូឲ្យគាត់ដើរធွာមួយខ្ញុំ ល្អយើងនឹងចាប់ការនាងឯងនៅថ្ងៃនេះឲ្យនាងឯងក្រាបតចំពោះរបស់កូនរបស់យើង ខ្ញុំនឹងដើរខ្លាចអត់ឲ្យខ្ញុំខ្ញុំមិនខ្លាចមកឲ្យមកឲ្យខ្ញុំខ្ញុំមិនខ្លាចព្រមចង់ទៅរាប់ចាស់អញ នាងឯងប្រកាសជាមិនធ្លាប់ចូលប៉ុស្តិ៍ប៉ូលីសហើយមើលទៅ ឈឺបន្តិចឆ្ងល់មែនចាស់ជួយចិត្តដល់ហឺក្មេងមែននាំតែក្មេងចេនដែរ យើងមិនដែលចង់ដឹងរឿងរបស់នាងឯងទេក៏ប៉ុន្តែយើងមកសាលានេះដើម្បីមកចម្រើនជីវិតនាងឯងតើមកចង់គាត់ថាយើងនឹងឆ្លោះថានាងឯងមែនយើងមិនដែលចូលប៉ុស្តិ៍ប៉ូលីសជាមួយនឹងក្មេងទេយើងត្រូវចូលប៉ុស្តិ៍ប៉ូលីសជាមួយនឹងអ្នកជិតខាងរបស់យើង ធ្វើខ្លាំងចឹងប្រើធွာខ្លាំងមក អញមិនចង់ប្រើទេព្រោះខ្លាចក្មេងម្នាក់នេះគឺវាឈឺក្នុងខ្លួនអត់មានអាណាមើលនាំជុំទៅពេទ្យ អឺនេះនិយាយមួយម៉ាត់មកដូចចុកឈាមដល់នេះពីប៉ុណ្ណឹងមិនសូវចឹកហ្មងផង មិនសូវចុកឬមួយក៏ចុកអាច ខ្ញុំថ្ងៃនេះខ្ញុំសុំចោះចានហើយចង់ខ្ញុំធ្វើមិនក៏បានដែរ យើងចង់ឲ្យនាងឯងសុំទោសដល់បាត់ជើងរបស់កូនយើង ខ្ញុំមិនចង់ទេខ្ញុំមិនចង់បានហ្វេងវិញ ឥឡូវយើងលើកលែងឲ្យឯងទៅចោះព្រោះឯងច្បាស់តែធ្វើលើកទីមួយសោះចង់ចាត់ថាឯងគឺជាឆ្កែបំរើរបស់យើងទៅចោះអ្នកគ្រូយើងសូមជម្រាបលាទៅវិញហើយ ហាហា សមមុខទៅយ៉ាដា